ថាក្រុមមនុស្សទាំងអស់ហ្នឹងมันមានការរីកចម្រើននៅក្នុងផ្លូវសិក្សាទីការទេមនុស្សហ្នឹងมันអាចចេះដឹងបានទេអញ្ចឹងមនុស្សតើមានចំណុចពីរយ៉ាងហ្នឹងទី1ចេះដឹងរៀនសូត្រតែបានធំច្រើនខ្ពងពោះទី2សុខភាពល្អបានអាចដឹកនាំប្រទេសដឹកនាំប្រទេសឬក៏អភិវឌ្ឍប្រទេសនឹងជឿនលឿនតបានហ្នឹងយើងមើលចំណុចទាំងពីរយ៉ាងហ្នឹងដែលធ្វើឲ្យយើងលើកឡើងថានៅប្រទេសវៀតណាមហ្នឹងมันបានមានច្បាប់មួយពេលដែលកុមារភាពក្រោយអាយុ5ឆ្នាំហ្នឹងរដ្ឋាភិបាលមិនដែលមានភាសាយួនហៅថាមិនដែលមានដងយាងមិនដែលមានណែនាំនៅព័ត៌មានឲ្យក្មេងហ្នឹងទៅពិនិត្យសុខភាពហ្នឹងជារៀងរាល់ខែម្ដងដោយទៅប្រទេសអូស្ត្រាលីទេអាហ្នឹងចំណុចក្មេងក្រោយ5ឆ្នាំនៅប្រទេសអូស្ត្រាលីគេហៅថា immunization ហើយប្រិយមិត្តយើងតែងតែឆ្លៀតពេលវេលាដល់មានតម្លៃដើម្បីមកចូលរួមស្ដាប់នៅការបកស្រាយឬក៏យើងឡើងនៅមេតិការច្បាប់មួយចំនួនដែលតេបតិនជាមួយនឹងការអភិវឌ្ឍប្រកបដោយចីរភាពហ្នឹងគឺថាយើងថ្ងៃនេះមកដល់ចំណុចទី2ចំណុចទី1ដែលយើងបានបកស្រាយហើយកាលពី2-3សប្តាហ៍កន្លងមកហើយហ្នឹងគឺថាយើងបានបញ្ជាក់ថាការបំបត្តិទៅភាពក្រៃក្រោហ្នឹងបងប្អូនយើងបើសិនជាយើងមានសំណួរនៅការបកស្រាយរបស់ពួកយើងនៅខ្វះខាតនៅតកន្លែងណាឬក៏ចំណុចតាដែលបងប្អូនឆ្លងបញ្ចាំងឃើញថានៅទឹកដីកម្ពុជាក្រោមក៏ដូចជានៅប្រទេសជាណាចក្រកម្ពុជាហ្នឹងគឺថាមានការអវ័យដែលគាត់សម្គាល់ឃើញថាវាផ្លែកអំពីប្រះចាកអំពីការបកស្រាយរបស់ពួកយើងឲ្យដាក់សំណួរមកហើយសួរមកនៅចំណុចទី1ដែលយើងបានបកស្រាយកន្លងមកហើយតេកតិនជាមួយនឹងករណីទី1ដែលហៅថាការបំបត្តិភាពក្រៃក្រោហ្នឹងឲ្យបងប្អូនចូលរួមអាហ្នឹងមកហើយនឹងបន្តទៅថ្ងៃនេះគឺថាចូលដល់ចំណុចទី2ដែលចំណុចទី2ហ្នឹងយើងសម្ដៅទៅលើការបំបត្តិទៅការស្រេកឃ្លានការអត់ឃ្លានហ្នឹងអញ្ចឹងខ្ញុំលើកឡើងមកចំណុចទី1ដែលរិនបានបកស្រាយមិញហើយថានៅក្នុងផ្លូវច្បាប់គេតែងតែលើកឡើងចំពោះប្រជាជាតិដែលជាសាសជាតិទៅលើពិភពលោកទាំងមូលសហប្រតិបត្តិការហ្នឹងរវាងដូចនៅក្នុងទឹកដីអាស៊ីយើងសប្ដាហ៍គេប្រើពាក្យមួយគេហៅថាសមរណកម្មដើម្បីទំនាក់ទំនងការរួមស៊ីជាមួយគ្នាដើម្បីដឹកជញ្ជូនផ្ទៃនៅយោបល់គ្នាផ្ទៃនៅវត្ថុធនធានមួយចំនួនដូចជាអាហារអបធម្មអាហាររូបធម្មអាហារបំពន់ឯកដើមហ្នឹងសម្រាប់ឲ្យមានការទំនាក់ទំនងរួមស៊ីជាមួយគ្នាជីងចូលតាមប្រព័ន្ធដែនហ្នឹងឲ្យមានសវត្ថភាពទៅលើ security food ហ្នឹង insecurity food ដូចលើអរិនលើកឡើងអញ្ចឹងថាយើងមើលឃើញបច្ចុប្បន្នហ្នឹងខ្ញុំលើកឡើងភាពជាក់ស្ដែងមួយដែលនៅប្រទេសហ្វីលីពីនហើយប្រទេសមិនមែនហ្វីលីពីនទេប្រទេសអាហ្សង់ទីនប្រទេសអាហ្សង់ទីនហ្នឹងគឺយើងហៅថាប្រាស៊ីលហ្នឹងគឺធ្លាប់បានទិញតៃគេហៅអាតៃមួយខ្មែរយើងហៅថាគេហៅត្រៃប៉ាវ៉ាសៃហ្នឹងខ្មែរយើងហៅប៉ាវ៉ាសៃប៉ាសៃណាត្រៃប្រាស៊ីលហ្នឹងពីប្រទេសវៀតណាមប្រទេសវៀតណាមហ្នឹងទិញយកទៅតើបានគេមើលឃើញហើយគេមើលឃើញថាមានរោគប្រយ៉ាងដែលនៅក្នុងត្រៃនោះធ្វើឲ្យប្រទេសប្រាស៊ីលហ្នឹងគឺថាមនុស្សដែលបរិភោគត្រីហ្នឹងទៅវាមានរោគប្រយ៉ាងបង្កឲ្យលក្ខណៈសុខភាពហ្នឹងមិនល្អធ្វើឲ្យប្រជាជនហ្នឹងមានការប៉ះពាល់ដល់សុខភាពយ៉ាងខ្លាំងនឹងហើយជាការងារសហប្រតិបត្តិការមួយដើម្បីបំពន់នៅអាហាររូបធម៌ហ្នឹងទំនាក់ទំនងសហកិច្ចប្រតិបត្តិការរវាងប្រទេសមួយទៅប្រទេសមួយក៏គេទៅពិនិត្យតែហ្នឹងដែរពិនិត្យអាហារទាំងអស់ដែលឆ្លងដែនហ្នឹងទៅឲ្យមានកម្រិតស្តង់ដារមួយដែលនៅក្នុងនេះគេហៅថា standard ហ្នឹងកម្រិត standard មួយឲ្យមានសុវត្ថិភាពឲ្យអ្នកប្រើប្រាស់ណាឲ្យអ្នកបរិភោគបើសិនតែខ្វះការពិនិត្យហ្នឹងទេឬក៏ប្រទេសមួយផលិតនៅគ្រឿងសម្ភារៈឬក៏ការប្រើប្រាស់ហ្នឹងឬក៏មហូបអាហារមហូបចំណៃមហូបអាចំណៃហ្នឹងទៅវាខ្វះជីវជាតិឬក៏មិនគ្រប់ standard ឬក៏ standard កម្រិតគីមីណានោះហួសកម្រិតមានកម្រិតខ្ពស់ពេកណាក៏គេទៅកាត់បន្ថយឲ្យប្រទេសហ្នឹងកាត់បន្ថយឬក៏ដកការទុកចិត្តជិញពីប្រទេសហ្នឹងมันអាចអอร์ดើឲ្យបានពីប្រទេសហ្នឹងទៀតទេហ្នឹងហើយជាចំណុចមួយអង្គការសហប្រជាជាតិគេតម្រូវឲ្យការសហប្រតិបត្តិការរវាងអបอร์ดើហ្នឹងអង់គ្លេសគេហៅមួយដូចខ្ញុំនៅទីនេះខ្ញុំធ្លាប់ធ្វើការហ្នឹងគេហៅថា quarantine អញ្ចឹងរបស់របរដែលយើងចូលមកប្រទេសមួយចូលមកនោះគឺតែងតែមានក្រុមមួយក្រុមគេហៅថាទៅពិនិត្យដើម្បីបញ្ជាក់ថាតើរបស់ទាំងអស់នោះមានជាតិពុលដែរអត់មានសុវត្ថិភាពអត់មានសុវត្ថិភាពសម្រាប់អ្នកប្រើប្រាស់ដែរអត់អត់ភពសម្រាប់អ្នកដែលបរិភោគដែរអត់អញ្ចឹងនៅប្រទេសវៀតណាមនោះយើងឃើញថាមិនទាន់មានកម្រិតស្តង់ដារនឹងទេសម្រាប់ប្រើប្រាស់
វត្ថុដែលបានធនធានយកមកប្រើប្រាស់ហើយប្រជាជនយកទៅហូបបរិភោគនៅក្នុងប្រទេសយើងមិនតាន់មានឃើញអ្នកណាម្នាក់ជួយរាយការណ៍ឬក៏ប្រាប់យើងថាម្ហូបអាហារនោះតើបានពិនិត្យតាមស្តង់ដារនេះកន្លែងហ្នឹងហើយដែលធ្វើឲ្យប្រជាជនយើងខ្វះលក្ខណៈជឿជាក់ច្បាស់ថាម្ហូបអាហារវត្ថុដែលយើងបរិភោគហ្នឹងវាគ្រប់លក្ខណៈទៅតាមស្តង់ដារនៃច្បាប់អង្គការសហជីវិតស្ដីពីការអភិវឌ្ឍប្រកបដោយចីរភាពនៅចំណុចទី2នេះដែរអត់ហ្នឹងគេទាមទារឲ្យយើងមើលឧទាហរណ៍លើកឡើងថាតែកតួជាមួយនឹងកូម៉ាតែកតួជាមួយនឹងអ្នកមានតៃពោះអ្នកនឹងពីការចរាមហ្នឹងយើងពាក់ដែលខ្ញុំនិយាយនេះនិយាយរួមសូម្បីតែមនុស្សដែលមានកម្លាំងហ្នឹងបើសិនតែហូបម្ហូបអាហារដែលមិនគ្រប់ស្តង់ដារហើយខ្វះអាហារបំពន់ហើយមានទាំងជាតិគីមីច្រើនទៀតវាធ្វើឲ្យសុខភាពហ្នឹងអាចអាចធ្លាក់ចុះដែរអាចទ្រុឌទ្រោមហើយប្រទេសមួយដែលអាចដំណើរការសេដ្ឋកិច្ចទៅបានរុងរឿងហើយស្គមតកើងរីកចម្រើនទៅបានទល់តែប្រកបដោយប្រការពីរយ៉ាងគឺថាទី1មនុស្សទៅមានសុខភាពឡបើកាលណាមនុស្សនឹងគ្មានសុខភាពល្អទេគឺប្រទេសហ្នឹងมันអាចដំណើរការរីកចម្រើនអភិវឌ្ឍប្រទេសហ្នឹងឲ្យទៅតាមសេដ្ឋកិច្ចពិភពលោកបាននេះព្រោះខ្វះអាហាររូបអាហាររូបធម្មហ្នឹងអេតាអាហាររូបធម្មมันគ្រប់គ្រាន់ហើយយើងស៊ីទៅមានជាតិគីមីច្រើនធ្វើឲ្យយើងនឹងមានបញ្ហាផ្លូវសុខភាពហ្នឹងឯងទី2បើថាក្រុមមនុស្សទាំងអស់ហ្នឹងมันមានការរីកចម្រើននៅក្នុងផ្លូវសិក្សាតិការទេមនុស្សហ្នឹងมันអាចចេះដឹងបានទេអញ្ចឹងមនុស្សត្រូវមានចំណុច2យ៉ាងហ្នឹងទី1ចេះដឹងរៀនសូត្រឲ្យបានធំស្គាល់គួងពោះទី2សុខភាពល្អបានអាចដឹកនាំប្រទេសឬក៏អភិវឌ្ឍប្រទេសហ្នឹងជឿនលឿនទៅបានហ្នឹងយើងមើលចំណុចទាំង2យ៉ាងហ្នឹងដែលធ្វើឲ្យយើងលើកឡើងថានៅប្រទេសវៀតណាមហ្នឹងมันបានមានច្បាប់មួយពេលដែលកុមារភាពក្រោមអាយុ5ឆ្នាំហ្នឹងរដ្ឋាភិបាលមិនដែលមានភាសាយួនណាថាមិនដែលមានដងយាងមិនដែលមានណែនាំនៅព័ត៌មានឲ្យក្មេងហ្នឹងទៅពិនិត្យសុខភាពហ្នឹងជារៀងរាល់ខែម្ដងដោយទៅប្រទេសអូស្ត្រាលីទេអាហ្នឹងចំណុចក្មេងក្រោម5ឆ្នាំនៅប្រទេសអូស្ត្រាលីគេហៅថា immunizationក្រោយពីពេលកូនកើតមកហើយហ្នឹងគេមានសភៅមួយហៅថាសភៅ immunization ទៅពិនិត្យសុខភាពជារៀងរាល់ខែម្ដងទៅខ្លាញ់មើលគីឡូកូនហ្នឹងមើលតើកូនហ្នឹងឡើងកម្រិតវាមួយខែបានប្រមាណខាំហើយទំហំក្បាលវាប្រមាណសង់ទីម៉ែត្រទំហំកម្ពស់វាប្រមាណសង់ទីម៉ែត្រអាហ្នឹងជាការងារពិនិត្យសុខភាពរបស់ក្មេងតាំងពីក្មេងកើតជីងមកពីផ្ទៃម្ដាយហើយចំពោះអ្នកដែលកើតមកអញ្ចឹងហើយគេតាមដានមនុស្សនឹងរហូតពីថ្ងៃកើតទី1រហូតដល់5ឆ្នាំក្រោយគេមានអាសភៅមួយហ្នឹងរបស់តាមដានហ្នឹងតាមដានរហូតអញ្ចឹងដល់បីគាត់ត្រាហ្នឹងរហូតដល់ក្មេងហ្នឹងចូលរៀនលេងណាដល់ក្មេងចូលរៀនគ្រូបង្រៀនហ្នឹងមើលតាមអាសភៅហ្នឹងមើលតាមអាសភៅ immunization ហ្នឹងអាសភៅឯកសារ report កូនហ្នឹងមើលថាកូនហ្នឹងគ្រប់ស្តង់ដារមានកម្រិតគ្រួក្បាលនឹងត្រឹមត្រូវទៅតាមប្រព័ន្ធនៃចម្រើនប៉ុណ្ណាហើយការប្រព័ន្ធអប់រំឬក៏អាហារឧបត្ថម្ភនឹងតើវាមានស្តង់ដារកម្រិតទៅតាមអង្គការសហជីវជាតិដែលគេតម្រូវការឲ្យតម្រូវការនឹងអត់ហ្នឹងជាចំណុចទី1របស់ក្មេងកើតហើយចំពោះដែលក្មេងមិនតាន់កើតនៅក្នុងផ្ទៃរបស់ម្ដាយវិញក៏ដូចតែគ្នាតែពេលដែលគេដឹងថាម្ដាយនឹងមានផ្ទៃគោផ្ទុផ្ទៃពោះរដ្ឋាភិបាលគេមានគោលការណ៍គេទៅណែនាំឲ្យម្ដាយនឹងទៅពិនិត្យអាផ្ទៃពោះរបស់កូននឹងពេលដែលកកំណើតកើតភ្លែមនឹងគេពិនិត្យមើលរហូតដល់9ខែ10ថ្ងៃគេទៅតែឲ្យម្ដាយនឹងហូបជាតិដែកឲ្យម្ដាយនឹងមានអាហារបំពន់ដែល nutrition នឹងអាហារបំពន់នឹងគឺថាឲ្យគ្រប់គ្រាន់ដើម្បីទៅជួយចិញ្ចឹមអាកោទៅរស់នៅក្នុងសរីរាង្គទៅសរីរាង្គដែលកំពុងតែចាប់កំណើតណាកុំឲ្យវាកើតមកនឹងខ្វះសរីរាង្គមួយយ៉ាងនៅក្នុងចំណោមដែលខ្វះអាហាររូបធម្មនឹងធ្វើឲ្យអាសរីរាង្គឬក៏គ្រួក្បាលมันគ្រប់គ្រាន់នេះពេលដែលมันគ្រប់គ្រាន់នឹងកើតមកធ្វើឲ្យមនុស្សនឹងដែលជាបុគ្គលម្នាក់កើតមកហើយយកទៅប្រើការក្នុងសង្គមមិនបានជាពិសេសអ្នកខ្លះកើតមកខ្វះប្រព័ន្ធគ្រួក្បាលគ្រួក្បាលនឹងបើទៅជាលីលើនៅប្រទេសវៀតណាមសប្ដាហ៍នេះមានជាង1លានអ្នកម៉ាច្រើន1លានអ្នកដែលរងគ្រោះក្រោយពីពេលកូននឹងកើតមកហើយប្រើការមិនបានទៅដេកនៅក្នុងការចិញ្ចឹមនៃការិដ្ឋានមួយយ៉ាងគេចិញ្ចឹមអ្នកពិការហ្នឹងប៉ះនេះមកការទាំងអស់នោះវាមកពីជាតិគីមីម្យ៉ាងដែលយើងនិយាយថាជាតិគីមី orange chemical orange chemical ហ្នឹងវាពាក់ព័ន្ធជាមួយនឹង orange chemical ផងពាក់ព័ន្ធជាមួយអាហាររូបធម៌ហ្នឹងផង
ធ្វើឲ្យតិរុកហ្នឹងកើតមកមិនគ្រប់លក្ខណៈមិនគ្រប់លក្ខណៈជាមនុស្សហ្នឹងដែលជាហេតុនាំឲ្យជាមលៀនអ្នកព្រះអង្គសម្អើមើលមើលថាមលៀនអ្នកបើសិនតែទៅបំរើការឲ្យរដ្ឋាភិបាលតើពន្ធដែលរដ្ឋទៅទទួលបានដើម្បីអភិវឌ្ឍប្រទេសហ្នឹងដល់កម្រិតណាមិនត្រឹមតែមិនបានលុយហ្នឹងជួយពន្ធដល់រដ្ឋាភិបាលជួយពន្ធដល់ជាតិហើយបែរទៅជាជាតិទៅចំណាយលុយទៅចិញ្ចឹមអ្នកមលៀនអ្នកទាំងទៀតនោះហើយដែលការអភិវឌ្ឍប្រកបដោយជារបៀបហ្នឹងគេមើលឃើញតកង្វះខាតពីការចាប់ដើមមានកហ្នឹងរហូតដល់គូនឹងកើតមកបន្ទុកនឹងធ្ងន់ណាស់ទៅលើរដ្ឋាភិបាលហ្នឹងភារៈធ្ងន់ភារៈធ្ងន់ណាស់អញ្ចឹងការអភិវឌ្ឍប្រកបដោយជារបៀបហ្នឹងគេមិនមែននិយាយតែមកតាទេគេបានដើរស្រាវជ្រាវពិភពលោកហ្នឹងប្រទេសណាខ្លះរួមគ្រោះនៅមនុស្សដែលតែកទិនជាមួយនឹងការងារអាហារឧបត្ថម្ភហ្នឹងមិនគ្រប់គ្រាន់អាហារឧបត្ថម្ភមិនគ្រប់គ្រាន់អញ្ចឹងគេបំបត្តិការស្រីឃ្លានហ្នឹងគឺគេបំបត្តិការងារមួយចំនួនដែលអនាគតតកាលខ្លីៗខាងមុខហ្នឹងពេលដែលមនុស្សហ្នឹងកើតមកមិនគ្រប់លក្ខណៈហើយមនុស្សប្រទេសហ្នឹងមិនអាចជឿនលឿនបានទេប្រទេសហ្នឹងខ្វះមិនធនធានមនុស្សទី1មនុស្សនេះយកទៅបំពន់ក្នុងការងារចំណេះដឹងឯងមិនកើតទៀតទេព្រោះខ្វះគ្រូក្បាលគ្រូក្បាលអត់ចេះហ្នឹងបំពន់ការរៀនសូត្រអត់កើតទេអញ្ចឹងសុខភាពក៏ខ្សោយទៀតអញ្ចឹងចំណុចដែល2យ៉ាងមួយហ្នឹងគឺតែកទួងជាមួយនឹងការអភិវឌ្ឍប្រកបដោយចេរភាពហ្នឹងទាំងអស់នាំឲ្យមនុស្សដែលវាមិនអាចយកទៅបំរើការអនាគតបានវាតែកទួងជាមួយនឹងសេចក្តីប្រកាសហ្នឹងសេចក្តីប្រកាសជាសាធារណៈស្ដីពីការអភិវឌ្ឍប្រកបដោយចេរភាពបំបត្តិនៅការអត់ឃ្លានហ្នឹងអញ្ចឹងប្រទេសមួយដែលមានការអភិវឌ្ឍដើម្បីចិញ្ចឹមមនុស្សតាំងពីកំណើតមករហូតដល់ដឹងក្តីទៅបានដល់រហូតគេអាចយកមនុស្សនោះទៅប្រើប្រាស់សម្រាប់ជួយសង្គមបានទោះតែមនុស្សនោះមានសុខភាពល្អហើយមានការរីកចម្រើនក្នុងផ្លូវបញ្ញាញាណហ្នឹងចាពេលណាគេប្រឌិតឃើញសុខភាពក្មេងមិនល្អតើក្នុងផ្ទៃហ្នឹងគេគិតម៉េចពេលឯនៅក្នុងផ្ទៃហ្នឹងគេមានករណី2យ៉ាងបើសិនគេប្រឌិតឃើញថាគេយកទៅធ្វើវៀតណាមគេហៅថា CM នៅនេះគេហៅថាទៅ CT scan MRI ឬក៏គេទៅធ្វើ ultrasound ហ្នឹងគេមើលឃើញថាកូនតារោគនោះมันអាចប្រើប្រាស់នៅក្នុងអាកាសបានទេកូននឹងកើតមកអាចមានអាការៈมันពេញលក្ខណៈគេអាចឲ្យម្ដាយឪពុកនឹងទៅសួរសម្រាប់ចាត់ថាគេយកកូននឹងជីងទេណាហៅថា abortion ពាក្យថា abortion នេះគេឲ្យកូននឹងកើតមិនពេលកំណត់មានន័យថាគេយើងនិយាយទៅថាសម្រាប់កូននឹងចោលណាពាក្យថាបើຕົកក៏គ្មានប្រយោជន៍ដែរណាអញ្ចឹងគេមានពិគ្រោះជាមួយឪពុកម្ដាយនឹងបើសិនតែកូននឹងកើតមកក្បាលវាពីកបច្ចំហៀងវាគ្មានខួរផងហ្នឹងហើយសោះជួយមកប្រើការកាត់អញ្ចឹងគេមានការតម្រាក់តម្រងហ្នឹងបើពាក់ព័ន្ធសិទ្ធិមនុស្សគេសួរពាក់ព័ន្ធសិទ្ធិមនុស្សក៏គេអាចឲ្យសិទ្ធិយើងអាចប្រើអាការៈហ្នឹងបានវិធីហ្នឹងបានអាចຕົកទី1អាចຕົកប៉ុន្តែបន្ទុកនឹងធ្ងន់ណាស់ទៅលើឪពុកម្ដាយហ្នឹងជាការងារចម្បងទី1ម្ដាយឪពុកត្រូវតែមើលថែក៏ប៉ុន្តែបើប្រទេសអូស្ត្រាលីម្ដាយឪពុកមើលថែកូនពីការរដ្ឋាភិបាលជួយទៀតថាពិបាកជួយជំនួយហ្នឹងមកលើឪពុកម្ដាយហ្នឹងមិនបាច់ទៅធ្វើការទេមើលថែកូនហ្នឹងដូចជាបង K1 បងមើលឃើញណាបង K1 ក៏មានកូនកាត់ពិការមួយពិការគ្រោះក្បាលដើរហ្នឹងទៅជួលខែមេខែរមជួលមនុស្សម្នាក់មើលខែកូនហ្នឹងឲ្យឲ្យលុយឪពុកហ្នឹងឲ្យឲ្យលុយទាំងចិញ្ចឹមកូនហ្នឹងទៀតអញ្ចឹងមិនទុកធ្ងន់ណាតែចំពោះរដ្ឋាភិបាលវៀតណាមវិញបើសិនតែកូនយើងកើតមកអញ្ចឹងគេទុកចោលតែម្ដងហ្នឹងគេទុកចោលមិនតាំងមើលវាយអោនឹងមិនអោយលុយបំពន់វាយអោនឹងមិនថែមទាំងមិនជួយជំនួយដល់កូននឹងទៀតអញ្ចឹងមិនទុកធ្ងន់ទៅលើពីរយ៉ាងគឺថាម្ដាយឪពុកទទួលរងគ្រោះកូនមិនត្រឹមតែមិនជួយដល់ឪពុកម្ដាយរំលែកនៅការធ្វើការងារបំពេញកាតព្វកិច្ចជួយវាយអោនឹងត្រូវតែមើលកូននឹងទៀតអញ្ចឹងជាចំណុចមួយដែលយើងប្រយ័ត្នប្រយែងមែនទែនសម័យបច្ចុប្បន្ននេះគឺជាសម័យប្រើគីមីសាស្ត្រគីមីសាស្ត្រហ្នឹងវាតែកតួងជាមួយនឹងមនុស្សមួយចំនួនពេលដែលយើងភាសាយួនគេហៅថាគេវត្តវាយ៉ាដិនពេលដែលប្តីប្រពន្ធការមកភ្លាមក្រុមគ្រួសារមកគូនឹងមិនតន់ចង់មានកូនទេអញ្ចឹងទេក៏ទៅធ្វើការទាំងអស់គ្នាហើយប្រើអាថ្នាំពេទ្យប្រយ៉ាងផឹកបញ្ញាកូនកុំឲ្យមានកូនដល់ពេលថ្ងៃមួយទៅវាអាក់ស៊ីដិនវាប្រហែសវាមានផ្ទៃពោះដល់ផ្ទៃពោះហ្នឹងអាជាតិថ្នាំម្យ៉ាងដែលការពារផ្ទៃពោះវាកំណើតហ្នឹងវានៅសល់ក្នុងហ្នឹងហ្នឹងហើយហើយដល់មានកភ្លាមអាថ្នាំគីមីហ្នឹងវាទៅកាត់ផ្ដាច់នៅអាការផ្ដុំគ្នានៃចង្កោមអវេសយវេសរបស់មនុស្សយើងមាន32ប្រការហ្នឹងតែគណៈយើងមិនគ្រប់លក្ខណៈបកគុំមកទេខ្លះទៅបាត់ជើងខ្លះបាត់ដៃខ្លះក្បាលមកដាក់ក្នុងក្រុមគូតក៏មានដែរនោះកើតមកដោយសារអាជាតិគីមីម្យ៉ាងវាទៅធ្វើផ្ដាច់វាផ្ដាច់អាប្រព័ន្ធទំនាក់ទំនងដើម្បីឲ្យដុំគ្នាមកជារូបកាយរបស់មនុស្សយើងហ្នឹងឲ្យគ្រប់ជាលក្ខណៈ32ប្រការហ្នឹង
អញ្ចឹងទេពេលដែលកើតមកកូននឹងមិនគ្រប់លក្ខណៈទេអញ្ចឹងប្រយ័ត្នប្រយែងមែនទែនយើងជជែកទៅទីនេះមិនមែនជជែកតែភាពអត់ឃ្លានតែមុខទេយើងចង់បញ្ជាក់ថាភាពអត់ឃ្លានកំណើនមនុស្សដែលកាងងាយស្រួលរងគ្រោះដល់ក្រុមគ្រួសារដែលមានផ្ទៃពោះស្ត្រីដែលមានផ្ទៃពោះនោះវាតែកតូនជាមួយរឿងហ្នឹងទៀតអញ្ចឹងទៅគេបំបត្តិអាហ្នឹងទៅតែការពីរដ្ឋាភិបាលទៅជីងច្បាប់មួយយកមនុស្សដែលមានផ្ទៃពោះហ្នឹងទៅពិនិត្យទំនិតសុខភាពជារៀងរាល់ខែរហូតដល់ខែកើតហ្នឹងតែម្ដងនោះហើយដែលជាការតាមដានដើម្បីការពីកម្អួយមនុស្សងាយរងគ្រោះហ្នឹងវារងគ្រោះនេះអាពេលងាយរងគ្រោះហើយចុះបើដល់វារងគ្រោះដល់វារងគ្រោះគ្រោះថ្នាក់ណាណាព្រោះថ្នាក់ទី1យើងចតចំពេះជាមួយនឹងការមើលថែវាហើយយើងមិនបានកម្រៃពីវាហើយយើងតែមតែគ្មានពេលទៅធ្វើការទៀតជាចំណុចដែលយើងមើលឃើញថាភាពខ្វះខាតរបស់រដ្ឋាភិបាលវៀតណាមហ្នឹងមិនតាន់បានជិញជាឯកសារផ្លូវការណាមួយណែនាំឲ្យប្រជាពលរដ្ឋដែលនៅក្នុងស្រុកហ្នឹងឲ្យទៅធ្វើកិច្ចការងារមួយចំនួនដែលតាក់ទងជាមួយនឹងការអភិវឌ្ឍខ្លួនឯងហ្នឹងហើយដើម្បីការពារកម្អួយមានភាពដែលកើតឡើងខ្លួនឯងមនុស្សស្មានដល់អញ្ចឹងចំណុចដែលមនុស្សស្មានដល់នោះមានច្រើនជាងនឹងទៀតវាតែកទួងជាមួយនឹងការអភិវឌ្ឍនឹងអញ្ចឹងខ្ញុំលើកឡើងតែពីរយ៉ាងនោះគឺថាងាយរងគ្រោះទី1គឺថារដ្ឋាភិបាលនឹងខ្វះការងារណែនាំឲ្យប្រជាពលរដ្ឋយើងនឹងត្រូវតែពិនិត្យអាហ្នឹងទី2គូនដែលកើតមកហើយតាំងពីអាយុ1ថ្ងៃរហូតដល់5ឆ្នាំនឹងគឺมันមានការយកអាសភៅដែលជាឯកសារសម្រាប់តាមដានសុខភាពរបស់កូនក្មេងហ្នឹងទេអាហ្នឹងហើយដែលជាហេតុនាំឲ្យប្រជាពលរដ្ឋហ្នឹងมันបានតាមដានកូនយើងហ្នឹងតើវារីកចម្រើនធំធាត់ទៅតាមកម្រិតស្តង់ដាររបស់សារជាតិមនុស្សដែរនៅដល់ពេលធំឡើងនោះគ្រូក្បាលវាពេញលក្ខណៈដើម្បីខ្លាចទៅជាអ្នកប្រាជ្ញអ្នកមានសមត្ថភាពដែរអត់នោះជាចំណុចមួយនៃការពារជំងឺមួយដែលជំងឺខ្វះសតិអារម្មណ៍ហ្នឹងហៅថាជំងឺវិកលចរិតជាដើមហ្នឹងវាដោយសារការមិនមើលថែមិនតាមដាននៅសុខភាពហ្នឹងវាកើនឡើងបន្តិចម្ដងបន្តិចម្ដងរហូតដល់ប្រព័ន្ធសុខភាពគួរក្បាលរហូតដល់រាងកាយរបស់យើងគ្រប់ជាលក្ខណៈពេញលក្ខណៈ 100% ដែរនៅហ្នឹងជាចំណុចមួយខ្វះខាតរបស់រដ្ឋាភិបាលវៀតណាមហើយនេះទៀតសោតយើងខ្មែរក្រមកុំចាំឲ្យរដ្ឋាភិបាលហ្នឹងគេមកណែនាំយើងធ្វើក្រោយពីពេលយើងបានរៀនសូត្រពីការបញ្ញល់របស់ពួកយើងនេះហើយគួរណាស់តែយល់ហើយយល់ថាពេលដែលប្រតិមានផ្ទៃពោះភ្លាមត្រូវតែតម្រិតរឿងហ្នឹងបើថាខ្វះជាតិដែកត្រូវតែទិញថ្នាំជាតិដែកមក1000ហើយបើ1000ហើយត្រូវតែជួបវេជ្ជបណ្ឌិតឬក៏ដុកទ័រមើលថាខ្ញុំ1000ណាដល់កម្រិតហ្នឹងវាហួសដែរទេមានជាតិគីមីច្រើនក៏មិនបានដែរដូចខ្ញុំនិយាយអញ្ចឹងថាជាតិគីមីច្រើននៅក្នុងផ្ទៃហ្នឹងវាអាចធ្វើឲ្យអាកកូនមិនគ្រប់លក្ខណៈទេវាអាចផ្ដាច់មួយនៅច្រឡំអាវេជ្ជវេណាធ្វើឲ្យយើងនឹងមានបញ្ហាអញ្ចឹងដល់ពេលកូនកើតមកហើយទល់តែនាំកូននឹងទៅពិនិត្យវាស់ក្បាលវាស់កម្ពស់វាស់គីឡូដើម្បីថាកូននឹងវាគ្រប់លក្ខណៈ 100% ដែលជាស្តង់ដាររបស់រដ្ឋាភិបាលឬក៏ស្តង់ដាជាមនុស្សដែរអត់ដើម្បីទៅអនាគតដល់អាយុចូលរៀនហ្នឹងវាគ្រប់លក្ខណៈដើម្បីចូលបំពេញជាការងាររៀនសូត្ររបស់វាហ្នឹងវាអាចរីកចម្រើនហើយវាអាចឆ្លៀសវីទៅតាមគោលការណ៍របស់អង្គការសហជីវិតហ្នឹងគឺគេតម្រូវឲ្យប្រជាពលរដ្ឋឬក៏មនុស្សសកលយើងទាំងអស់ហ្នឹងនៅក្នុងលោកឬកើតមកមិនទៅទទួលរងគ្រោះនៅជំងឺអស់តែហ្នឹងទៀតទេដោយសារជំងឺហ្នឹងវាតែកតួងជាមួយនឹងរូបធម៌ហ្នឹងមានន័យថាមានអាហារមានទឹកស្អាតមានអាហារមិនមានជាតិគីមីអាហារគ្រប់គ្រាន់ដើម្បីពូឲ្យកូននឹងរស់ឡើងធំដឹងក្តីនឹងវាទៅតាមស្តង់ដាររបស់គេនឹងជាចំណុចដែលខ្ញុំលើកឡើងនៅប្រទេសវៀតណាមមានការខ្វះខាតពីរដ្ឋាភិបាលមិនបានតាមដានហើយមិនបានជួយឧបត្ថម្ភក្នុងការងារគ្រប់គ្រងនៅចំណុចពីរយ៉ាងនឹងហើយធ្វើឲ្យប្រជាពលរដ្ឋយើងមិនមានការចេះដឹងមិនមានការយល់ដឹងនៅរឿងរ៉ាវមួយចំនួនដែលយើងនិយាយហ្នឹងទេធ្វើឲ្យកូនក្មេងមួយចំនួនខ្លះហ្នឹងកើតមកម៉ែអោគ្មានលក្ខគ្មានលទ្ធភាពក្នុងការងារទិញទឹកដោះគោកំពង់ទឹកដោះគោឆាវអីជួនប្រែថាម្ដាយហ្នឹងរវល់តែទៅធ្វើការងារស្រែចម្ការអញ្ចឹងទៅជួនកាលអាកូនហ្នឹងវាបាក់បានតែមួយពេលអញ្ចឹងមួយថ្ងៃដល់ល្ងាចបាត់កូនហ្នឹងបានបាក់ទៅទៀតអញ្ចឹងកូនក្នុងរយៈពេលកើតមកភ្លាមវាត្រូវមានយ៉ាងតិច2ម៉ោងវាបាក់ម្ដង2ម៉ោងវាដោបាក់ម្ដងចំនួនទឹកដោះម្ដាយវាប៉ុន្តែដល់ពេលទឹកដោះម្ដាយក៏គ្មានអាទឹកដោះគោឆៅក៏គ្មានអាទឹកដោះគោកំពង់ក៏អត់មានលទ្ធភាពទិញបានតែបាយកកបានតែបាយកកដល់អញ្ចឹងទៅអ
អញ្ចឹងទៅខួនកូនក្មេងពេលដែលធំធំអាយុមួយថ្ងៃពីរថ្ងៃហ្នឹងភ្លាមហ្នឹងវាត្រូវការអាហារបំពន់គ្រួក្បាលវាដល់ពេលវាស៊ីតបាយកកទៅបាយកកយើងនៅក្នុងនោះវាមានជាតិស្ករច្រើនណាយើងនិយាយថាហេតុអីបានកូនក្មេងយើងនិយាយអញ្ចឹងវាអាចមានអ្នកខ្លះប្រតិកម្មថាអឺអ្នកស្រុកខ្សែគេស៊ីតបាយកកមកគេរស់បានគេដឹងក្តីគេធំអញ្ចឹងណាថាវាមិនអញ្ចឹងទេសម័យកាលនេះគឺខ្ញុំនិយាយថាសម័យកាលដែលគេរស់ទៅតាមស្តង់ដាររបស់អន្តរជាតិគេមានច្បាប់របស់គេហើយយើងមើលបើយើងប្រៀបធៀបរវាងខ្មែរក្រមយើងនិងសាសជាតិដតីទៀតនៅលើសកលលោកគេមានកម្រិតសិក្សាគេខ្ពស់ជាងយើងឆ្ងាយណាស់ហើយចំណេះដឹងហើយគ្រួក្បាលការបញ្ញាញាណរបស់គេក៏ខ្ពស់ជាងយើងដែរយើងមើលប្រជាជនខ្មែរយើងនៅទឹកដីកម្ពុជាក្រមហ្នឹងរួមទាំង54សញ្ជាតិផងដែរថាមើលយើងអភិវឌ្ឍខ្លួនយើងធ្វើបានម៉ាស៊ីនអីមួយណៅធ្វើបានគ្រឿងចាក់អីមួយណៅឃើញទេហ្នឹងឯងការអភិវឌ្ឍគ្រួក្បាលយើងសោយការគិតរបស់យើងវាមកពីតាក់ទងជាមួយនឹងអាហាររូបធម៌ហ្នឹងតែអាហារូបត្ថម្ភខ្ពស់អញ្ចឹងមនុស្សកើតមកភ្លាមមានគ្រួក្បាលប្រែប្រួលហ្មងមានព្រោះក្បាលនឹងជំនាញការទៅលើស្អីមួយអញ្ចឹងហ្មងហើយថែមទាំងផ្នែកខាងសិក្សាធិការរបស់គេខ្លាំងទៀតគេជំរុញឲ្យមនុស្សនឹងទៅបានចំពោះយើងវិញខ្វះទាំងការអប់រំខ្វះទាំងអាហារូបព័ន្ធខ្វះទាំងការយកចិត្តទុកដាក់របស់រដ្ឋាភិបាលនឹងទៀតធ្វើឲ្យមនុស្សយើងនឹងនៅក្រោយខ្នងពីគេឆ្ងាយណាស់នឹងជាចំណុច